ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃច័ន្ទបានចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19ឲ្យគណៈដាយវៀតណាមមានគោលដៅចាក់ជូនប្រជាជនទាំងអររបស់ខ្លួនគឺជិត100លាននាក់នេះបញ្ជាក់តាមការចេញផ្សាយរបស់ទីប្រឹក្សាព ෞද්ග លមាន Jensen Hu នៅថ្ងៃច័ន្ទទី8ខែមីនាឆ្នាំ2021យុទ្ធនាការចាក់វ៉ាក់សាំងកូវីដ19នៅប្រទេសវៀតណាមបានចាប់ផ្ដើមប្រព្រឹត្តទៅនៅអាករដ្ឋធានីហាណូយនិងទីក្រុងហៃដុងភូមិខាងជើងប្រទេសជាមួយនឹងការប្រើប្រាស់វ៉ាក់សាំងរបស់ក្រុមហ៊ុន AstraZeneca ក្នុងពេលប្រហែលថ្ងៃខាងមុខកម្មវិធីចាក់វ៉ាក់សាំងនឹងប្រព្រឹត្តទៅតាមបណ្ដាទីក្រុងក្នុងខេត្តដតៃទៀតហើយក្រុមអ្នកទទួលអតិភិបរួមមានបុគ្គលិកជួរមុខដែលកំពុងតែប្រយុទ្ធប្រឆាំងការរីរាត្បាតនៃជំងឺនេះដូចជាពេទ្យអ្នកធ្វើការនៅកន្លែងចតតាល័យសាអ្នកដែលស្វែងរកបុគ្គលពាក់ព័ន្ធជាមួយនឹងអ្នកជំងឺព្រមទាំងប៉ូលីសនិងកងកម្លាំងប្រដាប់អាវុធគូបញ្ជាក់ថាវៀតណាមទទួលបានវ៉ាក់សាំង Astra Senica ចំនួន11,7600ដសដំបូងកាលពីថ្ងៃទី24ខែកុម្ភៈកន្លង ទៅក្ត្រឹមថ្ងៃច័ន្ទប្រទេសវៀតណាមបានរៀបការពិការរកឃើញក៉រណីឆ្លង Covid-19 សរុបនៅទូទាំងប្រទេសចំនួន2512អ្នកក្នុងនោះមានអ្នកស្លាប់ចំនួន35អ្នកនិងជាសះស្បើយឡើងវិញចំនួន1920អ្នក